ជំរាបសួរអស់លោកអ្នកបងប្អូនដែលកំពុងតែទស្សនាវីដេអូមួយនេះខ្ញុំបាទឈ្មោះពេរាជហើយខ្ញុំអាយុ21ឆ្នាំហើយសប្តាហ៍ថ្ងៃខ្ញុំធ្វើការជាគ្រូបង្រៀនភាសាអង់គ្លេសនៅឯសាលារៀនជីវិតថ្មីនៅក្នុងវីដេអូមួយនេះលោកអ្នកបងប្អូននឹងបានស្ដាប់អំពីទីបន្ទាល់របស់ខ្ញុំបាទហើយក៏ដូចជាការអស្ចារ្យដែលប្រមាណធ្វើការលើជីវិតរបស់ខ្ញុំផ្ទាល់មុនពេលដែលខ្ញុំជួបលោកប្រអងខ្ញុំគឺជាក្មេងម្នាក់ដែលបាក់ទឹកចិត្តច្រើនខ្វាយខ្វល់ច្រើនបារម្ភច្រើនហើយអត់ស្គាល់អំពីគុណតម្លៃនៃជីវិតរបស់ខ្លួនឯងតែងតែបន្ទោសខ្លួនឯងហេតុអីក៏ខ្ញុំចេះហេតុអីក៏ខ្ញុំចេះហេតុអីក៏ខ្ញុំចោះដូចជាពាក្យអ្នកដទៃទៅគេដាក់លើជីវិតរបស់ខ្ញុំថាខ្ញុំគឺជាក្មេងម្នាក់ដែលអត់បានការពេលដែលខ្ញុំកើតមកគឺខ្ញុំនៅក្រុមគ្រួសារមួយដែលបាក់បែកហើយឪពុកម្ដាយរបស់ខ្ញុំបានយកខ្ញុំទៅនៅជាមួយយាយនិងមីងរបស់ខ្ញុំនៅឯខេត្តហើយពេលដែលខ្ញុំនៅខេត្តគឺមានមិត្តភក្តិខ្ញុំជាច្រើនដែលបានគេបានថាខ្ញុំក្មេងដែលត្រូវបានគេរើសពីធុងសំរាមគេបាននិយាយថាអពុកម្ដាយឯងបោះបង់ចោលហើយគេថាខ្ញុំក្មេងអត់បានការគេថាខ្ញុំជាក្មេងដែរក្មេងចំណេះដឹងអត់ចេះដូចអ្នកដទៃអញ្ចឹងធ្វើឲ្យពាក្យទាំងអស់ហ្នឹងខ្ញុំបានយកពាក្យទាំងអស់ហ្នឹងមកដាក់លើជីវិតរបស់ខ្ញុំហើយខ្ញុំទទួលស្គាល់ពាក្យទាំងអស់នោះដាក់លើជីវិតរបស់ខ្ញុំថាខ្ញុំពិតជាមនុស្សដែលអត់បានការខ្ញុំពិតជាក្មេងដែរចង្រៃខ្ញុំពិតជាក្មេងដែរគ្មានចំណេះដឹងដូចជាពាក្យដែលគេនិយាយមែនរហូតថ្ងៃមួយខ្ញុំបានត្រឡប់មកភ្នំពេញខ្ញុំបានរស់នៅជាមួយនឹងក្រុមគ្រួសាររបស់ខ្ញុំវិញហើយបន្ទាប់មកខ្ញុំបានមានអារម្មណ៍ថាខ្ញុំរស់នៅដោយអត់មានគោលដៅច្បាស់លាស់ខ្ញុំរស់នៅដោយអត់ដឹងថាខ្លួនឯងជាណាគ្មានទាំងចំណេះដឹងការសិក្សាក៏មិនដឹងនៅទីណាគិតតែពីលេងហ្គេមដល់តែខ្ញុំបានស្គាល់អំពីក្រមជំនុំជីវិតថ្មីដែលជាទីកន្លែងមួយតែខ្ញុំចាប់ដើមស្គាល់អំពីខ្លួនឯងច្បាស់ជាងមុននៅពេលដែលខ្ញុំទៅដល់ទីនោះខ្ញុំបានឃើញបងប្អូនរួមជំនឿនៅក្នុងក្រមជំនុំជីវិតថ្មីគេបានរត់មកគេបានសួរសុខទុក្ខខ្ញុំគេបានខ្វាយខ្វល់ខ្ញុំអ្នកខ្លះទៀតក៏បានរត់មកអោបខ្ញុំបានផ្ដោះស្អីស្រឡាញ់ខ្ញុំចេញពីចិត្តប៉ះពួកគាត់ទាំងអស់គ្នាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាភ្ញាក់ផ្អើលថាហេតុអីខ្ញុំក្មេងខំខោអើមិនអើគ្មានចំណេះដឹងមិនចេះអ្នកក្រហេតុអីក៏មានពួកគាត់រាប់រកខ្ញុំដូចជាបងប្អូនរបស់គាត់អញ្ចឹងតែខ្ញុំចាប់ដើមស្វែងយល់អំពីបន្តិចម្ដងបន្តិចម្ដងខ្ញុំចាប់ដើមឆ្ងល់ខ្ញុំចាប់ដើមយល់ដឹងអំពីព្រះយេស៊ូវបន្តិចម្ដងបន្តិចម្ដងពេលនោះខ្ញុំចាប់ដើមបើកចិត្តទទួលយកព្រះយេស៊ូវគ្រីស្ទគឺជាព្រះរបស់ខ្ញុំខ្ញុំចាប់ដើមស្គាល់ព្រះអង្គបន្តិចម្ដងបន្តិចម្ដងរហូតដល់ខ្ញុំចាប់ដើមស្គាល់អំពីគុណតម្លៃរបស់ខ្លួនឯងខ្ញុំចាប់ដើមស្គាល់អំពីថាតើខ្ញុំជាអ្នកណាហើយព្រះអង្គបានត្រាស់ហៅខ្ញុំពេលនោះខ្ញុំចាំដូចជាខ្ញុំអាយុ11ឆ្នាំខ្ញុំបានបម្រើនៅក្នុងពន្ធនគរក្រមរមនៅក្នុង worship team មុនគេចាប់ដើមស្មោះត្រង់ធ្វើកិច្ចការមួយនោះខ្ញុំចាប់ដើមបម្រើព្រះអង្គរហូតខ្ញុំបានក្លាយទៅជាអ្នកលេងឆាណូហើយក៏ខ្ញុំបានក្លាយទៅជាគ្រូបង្រៀនភាសាអង់គ្លេសដែលពីក្មេងម្នាក់ដែលគ្មានចំណេះដឹងសោះដែលអត់ចេះភាសាអង់គ្លេសសោះខ្ញុំចាប់ដើមរៀនខ្ញុំចាប់ដើមយល់បន្តិចម្ដងបន្តិចម្ដងហើយព្រះអង្គក៏ត្រាស់ហៅខ្ញុំជាគ្រូបង្រៀនភាសាអង់គ្លេសរហូតដល់សប្ដាហ៍នេះខ្ញុំអភិវឌ្ឍខ្លួនឯងបានច្រើនគួរសមដែរហើយបន្តមកក៏ខ្ញុំអភិវឌ្ឍខ្លួនឯងទៅទៀតបានក្លាយជាអ្នកចម្រៀងហើយក៏ក្លាយជា worship leader នៅក្នុងក្រុមជំនុំជីវិតថ្មីរហូតដល់ឆ្នាំ2019 2020ខ្ញុំក៏បានក្លាយខ្លួនជាអ្នកដឹកនាំកម្មវិធីយុវវ័យសម័យថ្មីបច្ចុប្បន្នកាលនេះហើយអ្វីដែលខ្ញុំនិយាយអំពីចែកចាយអំពីមកដំណាក់កាលទៅមកដំណាក់កាលមិនមែនអួតអំពីសមត្ថភាពខ្ញុំនោះឡើយសមត្ថភាពរបស់ខ្ញុំគឺគ្មានអ្វីទាំងអស់ដោយទាំងអស់នេះបានដឹងចឹងខ្ញុំជាក្មេងប្រុសម្នាក់ដែលវង្វេងដែលអត់ចេះអ្វីទាំងអស់ប៉ុន្តែខ្ញុំចង់អួតពីព្រះរបស់ខ្ញុំគឺព្រះយេស៊ូវគ្រីស្ទដែលជាព្រះដែលបានត្រាស់ហៅពីក្មេងប្រុសម្នាក់នេះដែលអត់អ្វីទាំងអស់ព្រះអង្គអាចផ្លាស់ប្រែវាទៅជា
មានអ្វីទាំងអស់ដែលខ្ញុំមិននឹកស្មានថាខ្ញុំអាចឈរនៅទីនេះឈរមាំយ៉ាងនេះអាចឈរមាំជាមួយនឹងជំនឿរបស់ខ្ញុំដោយសារសពថ្ងៃនេះគឺដោយសារតែព្រះយេស៊ូវគ្រីស្ទហើយខ្ញុំជឿជាក់យ៉ាងច្បាស់ថាព្រះអង្គនឹងមានអនាគតល្អសម្រាប់ខ្ញុំនៅអនាគតកាលថែមទៀតដូចជាព្រះអង្គមានព្រះបន្ទូលថាយើងគឺជាដីឥដ្ឋហើយព្រះអង្គគឺជាជាងស្មូនប្រហែលជាអ្នកទាំងអស់គ្នាកំពុងតែមើលវីដេអូរបស់ខ្ញុំមួយនេះហើយធ្លាប់មានអារម្មណ៍ថាគិតថាខ្លួនឯងឥតបានការបន្ទោសខ្លួនឯងស្អប់ខ្លួនឯងហើយអ្នកដតីទៀតដាក់ពាក្យអវិជ្ជមានលើជីវិតរបស់លោកអ្នកបងប្អូនទាំងអស់គ្នាសូមកុំស្ដាប់ពីព្រោះនោះមិនមែនជាអ្វីដែលព្រះអង្គមានព្រះបន្ទូលលើជីវិតរបស់លោកអ្នកបងប្អូនទេព្រះអង្គមានព្រះបន្ទូលដែលមានព្រះពរលើជីវិតរបស់យើងម្នាក់ៗហើយអ្វីដែលព្រះអង្គបានមើលឃើញជីវិតរបស់យើងគឺខុសប្លែកពីអ្វីដែលយើងមើលឃើញខ្លួនឯងទាំងស្រុងអញ្ចឹងទាំងអស់គ្នាប្រសិនបើទាំងអស់គ្នាស្ថិតនៅក្នុងកលៈទេសៈណាមួយសូមទុកចិត្តព្រះអង្គអធិដ្ឋានតយុទ្ធហើយឈរមាំជាមួយនឹងជំនឿលោកអ្នកបងប្អូនដែលកំពុងតែមានហើយស្ដាប់បង្គាប់លើអ្វីដែលបងបានត្រាស់ហៅលោកអ្នកបងប្អូនធ្វើផងដែរសូមបន្តស្មោះត្រង់បន្តមួយជំនឿរបស់លោកអ្នកបងប្អូនហើយបន្តឆ្លឡាញ់អ្នកដតីទៀតពីព្រោះព្រះអង្គមានគម្រោងការដ៏អស្ចារ្យសម្រាប់លោកអ្នកបងប្អូនព្រមទាំងខ្ញុំនៅអនាគតកាលផងដែរខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើនដែលបានចំណាយពេលក្នុងការស្ដាប់ទីបន្ទាល់របស់ខ្ញុំហើយសង្ឃឹមថាលោកអ្នកបងប្អូននៅតែបន្តជំនឿរបស់លោកអ្នកបងប្អូនអរគុណច្រើនជម្រាបលាព្រះអង្គប្រទានពរ